វណ្ណេសុវណ្ណភូមិមានលោកដីឡូទទួលបានប្លង់រឹងថ្ងៃនេះខ្ញុំមានព័ត៌មានមួយដើម្បីចូលរួមការផ្សព្វផ្សាយនេះគឺលោកស្រីអៀងចាន់ឌីដែលជាតំណាងប្រជាពលរដ្ឋក្រីក្រនិងប្រជាពលរដ្ឋរស់នៅតាមមាត់ទន្លេដែលបាក់ច្រាំងទន្លេនៅឃុំពីមកោះស្នាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបាទលោកស្រីគាត់ថាគាត់បានរៀបចំលិខិតស្នាមតាមលំដាប់លំដោយមានតាមឋានានុក្រមគឺស្នើសុំទៅឯអាដាមអភិបាលខេត្តស្ទឹងត្រែងជំរុញការដោះស្រាយផ្ដល់ដីលំនៅឋាននិងដីបង្កបង្កើតផលជូនប្រជាពលរដ្ឋជាង200គ្រួសារនៅក្នុងឃុំភ្លុកឃុំស្ដៅស្រុកសេសានខេត្តស្ទឹងត្រែងក៏ប៉ុន្តែមកដល់ពេលនេះការជំរុញមានការយឺតយ៉ាវព្រោះការស្នើសុំរបស់លោកស្រីមានលិខិតស្នាមដាក់ទៅដល់ខុតកាឡៃសំណាច់ខុតកាឡៃសំណាច់បានជូនលិខិតនេះទៅដល់អាដាមអភិបាលខេត្តតាំងពីខែ11ឆ្នាំ2018ហើយនៅទើលើមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តស្ទឹងត្រែងនិងលោកអភិបាលស្រុកសេសានហើយយើងបានទំនាក់ទំនងទូរស័ព្ទតែទៅទាំងពីរនេះដែរតែគាត់មិនបានលើកទូរស័ព្ទយើងទេអញ្ចឹងលោកស្រីគាត់សុំឲ្យលោកស្រីអៀងចាន់ឌីគាត់ស្នើសុំឲ្យអាដាមអភិបាលខេត្តស្ទឹងត្រែងមេត្តាជំរុញការផ្ដល់ដីរំលោភឋាននិងដីសាងសង់ផ្ទះជូនប្រជាពលរដ្ឋដែលរៀបចំលិខិតស្នាមសុំទៅរស់នៅនៅខេត្តស្ទឹងត្រែងស្រុកសេសានតាំងពីពេលវេលាផងព្រោះជិតដល់រដូវធ្លាក់ភ្លៀងហើយប្រជាពលរដ្ឋយើងមានការផ្លាស់ប្ដូរទីលំនៅវាមានការលំបាកដោយការដឹកជញ្ជូនសម្ភារៈទៅសាងសង់ហើយដូចនេះមានការលំបាកទាំងការកសាងលំនៅឋានបើអាជ្ញាធរខេត្តមានការយឺតយ៉ាវក្នុងការផ្ដល់លំនៅឋានផ្ដល់ដីជូនគាត់ទៀតគាត់មានការលំបាកអញ្ចឹងការសុំឲ្យសុំទៀតយើងក៏បានផ្សាយពីរដងរួចទៅហើយការផ្សាយនេះគឺជំរុញឲ្យអាដាមអភិបាលខេត្តជំរុញទៅដល់មន្ត្រីពាក់ព័ន្ធជាពិសេសអាជ្ញាធរស្រុកសេសាននិងឃុំភ្លុកមេតាផ្ដល់ដីបានតាន់ពេលវេលាដូចស្ដាបាទនឹងហើយរឿងនេះមានតែអាជ្ញាធរដែលនៅគៀកនឹងប្រជាពលរដ្ឋទេដែលពន្លឿននៃការទាំងអស់នេះបានព្រោះថាបើសិនជាអស់លោកមិនពន្លឿនហើយមិនបញ្ចេញឬក៏មិនបញ្ជូនរបាយការណ៍នឹងឲ្យបានលឿនទៅដល់លោកអាបាខេតទេលោកអាបាខេតគាត់មិនដឹងជាចំណាក់ការរបៀបមិនទេបាទបាទព្រោះថាមានតែសោយោដីខេតនោះឬក៏លោកមេឃុំមេភូមិលោកចៅវាយស្រុកបាទត្រូវតែពន្លឿនកិច្ចការទាំងអស់នេះថាតើយើងលើកគោលការណ៍មើលថាតើដីនឹងមានប្រមាណហិកតាត្រូវចែកជូនពួកគាត់ប្រមាណយើងដាក់ប្លង់ឲ្យហើយទៅបាទហើយដើម្បីរៀបការទៅលោកអាបាខេតអញ្ចឹងលោកអាបាខេតគាត់នឹងមានចំណាត់ការទៅតាមនោះបាទបើសិនជាលោកយឺតយ៉ាវក្នុងការរៀបការលោកចិត្តប្រអប់ពីមួយថ្ងៃទៅមួយថ្ងៃគឺថាប្រជាពលរដ្ឋគាត់មិនស្ងប់អារម្មណ៍ទេហើយបច្ចុប្បន្ននេះទៀតសោតមានភាគីម្ខាងទៀតនោះដែលថាមានអីលោកអីបុតសុជាបាទបុតសុជានោះគាត់ទៅលូកលាន់អីទៀតអញ្ចឹងធ្វើឲ្យពួកគាត់កាន់តែប្រួយបារម្ភដោយសារពួកគាត់មានលិខិតស្នាមស្នើសុំត្រឹមត្រូវខ្លាចតែអត់ទៅវិញប៉ុន្តែដោយសារបុតសុជាគេអាចមានខ្នងមានបង្អែកឬក៏មានលុយអីអាចទិញទឹកចិត្តមន្ត្រីទាំងអស់នោះបានអាចចែកឲ្យគេទៅហើយពួកគាត់អត់អញ្ចឹងឲ្យគាត់សំណពោមកកាន់ទូទួធានអឹមស្នើសុំឲ្យផ្សាយដើម្បីឲ្យលឺទៅដល់លោកអាបាខេតដើម្បីឲ្យលោកអាបាខេតបញ្ជាទៅមន្ត្រីអ្នកក្រៅវិញថាធ្វើឲ្យលឿនព្រោះថាចិត្តដល់រដូវវស្សាហើយបាទព្រោះថាក្នុងការដឹកជញ្ជូនដោយលោកវុឌ្ឍមានប្រសាសន៍ហើយពិបាកណាស់ហើយពួកគាត់អត់មានផ្ទះមានសំបានគឺគាត់ស្នាក់នៅតាមផ្ទះគេឬក៏ជួលផ្ទះគេមិនស្រួលទេអញ្ចឹងសង្ឃឹមថាលោកយល់ពីអារម្មណ៍របស់ប្រជាពលរដ្ឋមួយនេះផងបាទអាដាមអាបាខេតលោកបានរួចជំរុញចំណាត់ការកន្លងមកដែរកាលពីខែ11ក៏ប៉ុន្តែវានៅទើលើមន្ទីររៀបចំដែនដីនគររដ្ឋកម្មសំណងខេត្តស្ទឹងត្រែងនិងអភិបាលស្រុកសេសានដល់បង្កើតគណៈកម្មការមួយទៀតមានមន្ទីរសុយោដីមានខាងអភិបាលស្រុកមានឃុំហើយមានតំណាងសមាជិកបានចុះទៅត្រួតពិនិត្យលើទីតាំងដែលត្រូវផ្ដល់ជូនប្រជាពលរដ្ឋដែលឃុំកោះស្នាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមសុំទៅរស់នៅឃុំភ្លុកស្រុកសេសានខេត្តស្ទឹងត្រែងក៏ប៉ុន្តែការធ្វើរបាយការណ៍របស់គណៈកម្មការដែលចុះទៅត្រួតពិនិត្យលើដីធ្លីមកទល់ពេលនេះគឺមិនទាន់ដល់ទៅអភិបាលខេត្តវិញនឹងជាមូលហេតុអីចឹងយើងបានទទួលទូរស័ព្ទទៅលោកអភិបាលស្រុកសេសានលោកប្រធានមន្ត្រីសោយដីគឺមិនបានលើកទេមិននឹងជាមូលហេតុអីតែយើងនឹងព្យាយាមតាក់ទងទៀតព្រោះរឿងនេះបើសិនណាទុកអូសបន្លាយពេលដោយការងារបច្ចេកទេសវាមិនបញ្ហាទេប៉ុន្តែទុកអូសបន្លាយពេលដើម្បីផ្ដល់ឱកាសឲ្យជនម្ខាងជនបុតឈ្មោះបុតសុជាដែលប្រើថាត្រូវជាបងប្អូនបុតសម្ដេចហើយនាំគ្នាត្រូវជាមួយមន្ត្រីខលខូចនាំគ្នាចាប់ដីលក់ឲ្យប្រជាពលរដ្ឋរាប់រយដុល្លារក្នុងមួយប្លង់មួយប្លង់
ធ្វើឲ្យប្រជាពលរដ្ឋដែលគាត់សុំមានលិខិតស្នាមត្រឹមត្រូវមានការភ័យបារម្ភដោយលោកជាតាមានប្រសាសន៍អញ្ចឹងភ័យបារម្ភផ្លាច់ដីដែលបានទៅចង្អុលបង្ហាញគណៈកម្មការបានចុះទៅត្រួតពិនិត្យហើយមិនបានផ្ដល់ឲ្យគាត់ទៅជាជនអនាធិបតេយ្យទៅចាប់យកឥឡូវនេះឃើញស្រាប់ហើយកំពុងតែសាងសង់លំនៅឋានបដាបដាហើយហើយលិខិតស្នាមមិនដឹងជាយ៉ាងណាអីយ៉ាងណីទេចឹងមានការលំបាករបស់ប្រជាពលរដ្ឋយើងចឹងសូមឲ្យគណៈកម្មការដែលបានចុះទៅត្រួតពិនិត្យត្រៀមនឹងប្រោលដីជូនប្រជាពលរដ្ឋមេថាជំរុញរឿងនេះផងកុំឲ្យជនអនាធិបតីដឹកនាំដោយលោកបុតសុជានោះនាំប្រជាពលរដ្ឋពីតំបន់ផ្សេងផ្សេងទៅកសាងលំនៅឋាននៅលើដីដែលត្រូវផ្ដល់ជូនដល់ប្រជាពលរដ្ឋនៅឃុំពីមកោះស្នាស្រុកស្រឹងត្រង់ខេត្តកំពង់ចាមនេះព្រោះជាការលំបាកមួយត្រង់ថាប្រជាពលរដ្ឋដែលគាត់នៅបាក់ដីនៅពីមកោះស្នានេះហើយនឹងក្រីក្រនៅពីមកោះស្នានេះគាត់បានទៅសុំរស់នៅខេត្តសឹងត្រែងហើយគណៈកម្មការក៏បានចុះវាតម្លៃហើយឥឡូវនេះកន្លែងដែលវាតម្លៃនេះគឺបុតសុជាដែលនឹងប៉ពួករួមទាំងមន្ត្រីខុសខូចបែរទៅជាផ្ដាល់ឲ្យប្រជាពលរដ្ឋកសាងលំនៅឋានលក់ដូរអនាធិបតេយ្យនេះហើយដែលប្រជាពលរដ្ឋដែលមានការភ័យខ្លាចលោកស្រីអៀងចាន់ឌីលោកថាបើសិនណាមិនឲ្យប្រាប់ថាមិនឲ្យតែម្ដងទៅកុំឲ្យគាត់នៅនឹងតឹងរងចាំដើម្បីគាត់ជូនលិខិតនេះត្រឡប់មកខុតកាឡៃសណ្ដាច់វិញដើម្បីរកទីតាំងកន្លែងថ្មីពួកខុតកាឡៃសណ្ដាច់បានធ្វើដីកាអជូនទៅអភិបាលខេត្តសឹងត្រែងដើម្បីផ្ដល់ដីរួចទៅហើយតែបែរទៅជាមិនទាន់ចំណាត់ការឲ្យគាត់ផ្ដល់ឱកាសឲ្យបុតសុជាដែលនឹងប៉ពួកព្រមទាំងមន្ត្រីខលខូចលក់ដីឲ្យប្រជាពលរដ្ឋសាងសង់នៅឋានជាបដាបដាទៅវិញបាទរឿងនេះគេឆ្ងល់គេនាំគ្នាឆ្ងល់ថាតើលោកអភិបាលខេត្តធំជាងលោកប្រធានទីធំជាងលោកអបាស្រុកឬក៏លោកប្រធានទីនិងលោកច िवा យស្រុកគាត់ធំជាងច िवा យខេតបាទព្រោះថាលោកច िवा យខេតគាត់បានធ្វើចំណាហើយគាត់ទៅឲ្យស្រុកសេសាហ្នឹងបាទបាទឲ្យដាក់ដោះអញ្ចឹងបានន័យថាគាត់ដឹងថានៅស្រុកសេសាហ្នឹងគឺមានដីសម្រាប់ដោះហើយហើយក៏បង្កើតក្រុមគណៈកម្មការមានច្រើនគ្នាណាបាទមានច្រើនមែនទែនដល់ថាទៅបង្កើតថ្ងៃហ្នឹងគឺមានប្រមាណ10នាក់អស់បាទបានតែ10ផ្នែកយកខ្ញុំបានរាប់ម្ដងហើយគឺបានចោះទៅវាស់វែងមើលសពគ្រប់អស់ហើយចោះរឿងអីលោកតាពីរបាទលោកតាពីរស្ថាប័ននេះខាងមន្ទីរសុយដីហើយនិងខាងច िवा យស្រុកហ្នឹងមូលហេតុអីបានមិនព្រមធ្វើរបាយការណ៍ឡើងមកហើយបើសិនជាលោកមិនព្រមធ្វើរបាយការណ៍ឡើងមកគេអាចរិះគន់ថាលោកកំពុងតែខុបខិតគ្នាជាមួយលោកបុតសុជានោះហើយបាទបាទបើសិនជាលោកមិនខុបខិតទេសូមលោកជំរុញរឿងនេះឲ្យបានរបាយការណ៍ឡើងមកដល់លោកអបាខេតបាទដើម្បីថាបានឬមិនបានកុំអោយប្រជាពលរដ្ឋរងចាំស្រួលពួកគាត់ដាក់សំណើទៅសុំកន្លែងផ្សេងទៀតបាទបាទកុំធ្វើអញ្ចឹងព្រោះថាបកគោមួយចំនួនដែលមកជាមួយលោកសុកជានោះឃើញថាមិនដឹងជាមនុស្សមកពីខាងណាទេហើយយើងគួរតែអាណិតប្រជាពលរដ្ឋដែលគាត់ដាក់ពាក្យស្នើត្រឹមត្រូវនេះគឺគាត់មានគ្រោះវិធានសាស្ត្របាទបាក់ដីបាក់ភូមិកររបស់គាត់អស់អញ្ចឹងគាត់អត់មានដីទេអត់មាននៅអត់មានកន្លែងនៅអញ្ចឹងហើយបើគាត់មើលឃើញនៅតំបន់នោះក៏គាត់ដាក់ពាក្យស្នើសុំចឹងលោកត្រូវគិតពីគ្រោះវិធានសាស្ត្រនេះផងព្រោះថាមិនមែនគាត់លក់ដីហើយគាត់អត់ទៅនៅដីផ្សេងអត់ទេគឺគាត់នៅដីហ្នឹងប៉ុន្តែវាគ្រោះធម្មជាតិវាបាក់អស់ទៅចឹងគាត់ក៏ស្នើសុំទៅនៅទីនោះចឹងលោកប្រធានមន្ទីរសរដីក៏ដូចជាលោកច िवा យស្រុកប្រសិនបើមិនចង់ឲ្យប្រជាពលរដ្ឋរិះគន់ទេលោកត្រូវតែពន្យល់នៅកិច្ចការទាំងអស់នេះព្រោះថាឥឡូវនេះឮសូព័ត៌មានមកថាលោកបុតសុកជានោះគាត់កំពុងតែដើរប្រមូលលុយពីប្រជាពលរដ្ឋដែលមកពីភូមិឆ្ងាយឆ្ងាយឲ្យមកចាត់ដីនៅកន្លែងហ្នឹងហើយប្រគល់លុយឲ្យគាត់ក្នុង1,000 ប្លង់ 1,000 ប្លង់ 1,000 អញ្ចឹងសូមឲ្យលោកអាបាស្រុកមើលលើកិច្ចការនេះផងតិចគេលោថាអ្នកស្នើសុំបែរជាអត់បានបែរជាអ្នកមានលុយនេះបានទៅវិញបាទហ្នឹងហើយប្រយ័ត្នបញ្ហានេះវាអស់បន្លាយពេលនឹងវាចិត្តកាលាឆ្នាំរបស់គាត់ហើយហើយគាត់ក៏មិនចង់មកការផ្សព្វផ្សាយនេះប៉ះពាល់ដល់កិត្តិយសអាជ្ញាធរខេត្តសឹងត្រែងស្រុកសេសានដែរប៉ុន្តែគាត់ឃើញភាគីម្ខាងដែលដឹកនាំដោយបុតជានឹងគាត់បានទៅប្រព្រឹត្តសាងសង់លំនៅឋាននៅកន្លែងនោះដូច្នេះការផ្សាយព័ត៌មានរបស់យើងនេះគឺការផ្សាយចុងក្រោយជូនលោកស្រីអៀងចាន់ឌីដើម្បីឲ្យលោកស្រីអស់ចិត្តហើយសូមឲ្យលោកស្រីដាក់លិខិតស្នាមមកខុតកាឡៃសណ្ដាច់ឡើងវិញលើកទី2ទៅឬក៏ក្រសួងដែនដីទៅដើម្បីឲ្យមានចំណាត់ការបើសិនណាអភិបាលខេត្តលោកមិនមានចំណាត់ការទៅលើអភិបាលស្រុកសេសានឬក៏មន្ទីរសយដីទេសូមលោកស្រីអៀងចាន់ឌីមេតាដាក់លិខិតស្នាមជាផ្លូវការមកក្រសួងដែនដីមកខុតកាឡៃសណ្ដាច់ដើម្បីចំណាត់ការជាផ្លូវការឡើងវិញការផ្សាយរបស់យើងលើកទី3នេះគឺយើង
ជួយផ្សព្វផ្សាយដើម្បីឲ្យបានជ្រាបតែបើស្នាខេតជ្រាបឲ្យលោកមិនចំណាត់ការបានន័យថាលោករឹងរូសក្នុងការស្នើសុំរបស់ប្រជាពលរដ្ឋឬមួយក៏លោកសុំកលុំជាមួយមន្ត្រីខលខូចជាមួយលោកបុត្រជានឹងដែលជាប្រជាពលរដ្ឋចាប់ដីលក់ដូរអាណាធិបតេយ្យនឹងហើយអញ្ចឹងព័ត៌មាននេះយើងស្លេះតែប៉ុណ្ណេះហើយយើងរង់ចាំមើលថាអភិបាលខេត្តសឹងត្រែងក៏ដូចជាអភិបាលស្រុកសេសានលោកមានចំណាត់ការជូនប្រជាពលរដ្ឋដែលស្នើសុំរហូតទៅដល់ខុតការឡាយសម្ដេចនេះបានដែរទេអរគុណបាទអញ្ចឹងសូមលោកប្រធានមន្ត្រីសុរិយដីខេត្តបាទក៏ដូចជាលោកអភិបាលស្រុកសេសានមេត្តាលើកទូរស័ព្ទផងបាទព្រោះថាភ្នាក់ងារទូទួល TNM ខលទៅគឺដើម្បីចង់សួរនាំពីបញ្ហាហ្នឹងសួរថាវានៅទើត្រង់ណាបាទនៅខ្វះចំណុចអីខ្វះលើលក្ខណៈបច្ចេកទេសឬក៏ខ្វះអីសូមលោកមេត្តាឆ្លើយផងលោកកុំអត់លើកទូរស័ព្ទអញ្ចឹងដូចជាមិនការទេបាទបើសិនជាប្រើទូរស័ព្ទហើយលោកមិនលើកអញ្ចឹងមិនបាច់ប្រើទេហើយកិច្ចការទាំងអស់នេះលោកអាប់បាខេតបានចំណាឲ្យលោកចាត់ការយូរហើយបាទយូរមកដល់ហើយអញ្ចឹងល្មមសំរុំហើយបាទរយៈពេលតាំងពីខែ11ឆ្នាំ2018មកដល់ពេលនេះយូរខែណាស់ហើយបាទត្រឹមអាសម្បត្តិចុះរវាស់វែងវាស់ហើយហើយដែរហើយរឿងអីមិនព្រមធ្វើរបាយការណ៍ឡើងមកឲ្យបានលឿនឬក៏លោកចង់មានចេតនាមួយថាពុករលួយជាមួយលោកជាឲ្យបានសិនបាទប៉ុន្តែឥឡូវនេះគេដឹងតម្រុយខ្លះខ្លះហើយបើសិនជាមានការលុកលាន់ប៉ះពាល់លុយកាក់ជាមួយនឹងលោកជានោះប្រហែលជាអាចមានគេប្តឹងលោកទៅអង្គភាពប្រចាំពើពុកលុយហើយបាទហ្នឹងកុំឲ្យថាធានអឹមមិនបានប្រាប់